ចាសូមជម្រាបសួរបងប្អូនបងប្អូននឹងខ្ញុំណែតម៉ារ៉ាឌីចាសថ្ងៃនេះនឹងខ្ញុំនាំបងប្អូនមកមើលអំពីការដាំសាច់ផ្ទាល់តែម្ដងហើយនេះគឺជាការត្រាំចំបើងចាពួកខ្ញុំអត់មានអាងណាអញ្ចឹងពួកខ្ញុំមានទឹកអាប់ដែលប្រើវិធីសាស្ត្រហ្នឹងសិនចាហើយគ្រប់វិធីអញ្ចឹងណាហើយនឹងខ្ញុំនិយមប្រើចំបើងលក្ខណៈមូលចាដោយសារតែខ្ញុំមូលវិញតឹងតឹងទៅស្រួលនៅក្នុងការដាំចាហើយនេះគឺវាចាប់ផ្ដើមឡើងសរសៃស្ពយចាក្រោយពីយើងចំហុយបាន2ថ្ងៃ3ថ្ងៃចាអញ្ចឹងការដាំសាច់ចំបើងហ្នឹងពុកម៉ែបងប្អូនត្រូវតែមានបច្ចេកទេសចារៀនសូត្រចាស្ដាប់ឬក៏យើងអាចចាយលុយដើម្បីរៀនបានចាចំពោះការដាំនៅក្នុងរងទាមទារឲ្យយើងមានបច្ចេកទេសចាទៅដាក់មេបានអញ្ចឹងហើយបានជាយើងគួរតែចាយលុយរៀនខ្លះចឹងណាពុកម៉ែបងប្អូនតើបើសិនជាបងប្អូនចង់រៀនដាំក្រៅរោងអាចឆាតសួននាងខ្ញុំបានចា Account Facebook របស់នាងខ្ញុំកញ្ញា Facebook របស់នាងខ្ញុំឈ្មោះថា Night Maraday ហើយនឹង Facebook មួយទៀតនោះឈ្មោះថាពូតុងជាសរអង់គ្លេសចាហើយលេខទូរស័ព្ទគឺ09 78 79 64លេខសាខា09 12 12 3738ចាអញ្ចឹងក្រៅពីដាំសិតច្បើងហ្នឹងមិនយើងគ្រាន់តែចាប់យកកទេសវាទេគឺយើងត្រូវតែមានគ្រឿងផ្សំរបស់វាឲ្យបានគ្រប់គ្រាន់ដូចជាអាហារលឿងសារដំណើមេផ្សិតហើយនិងពពួកទឹកថ្នាំអកម៉ូនផ្សេងៗចាហើយចំពោះ EM ទឹក EM ឬក៏កាកស្កររងូគឺយើងប្រើជាប្រចាំចាដោយសារតែពីហ្នឹងគឺសំខាន់ចានៅក្នុងការដាំសិតច្បើងនៅក្នុងរងដោយសារនៅក្នុងរងរបស់យើងគឺទំហំ space វាធំធំអញ្ចឹងវាទាមទារឲ្យយើងប្រើគ្រឿងឲ្យបានត្រឹមត្រូវចាអញ្ចឹងការដាំសាច់ចំបើងនៅក្នុងរោងនិងក្រៅរោងគេមិនដាំតែជាមួយចំបើងនឹងមុខទេណាពុកម៉ែបងប្អូនគេអាចដាំជាមួយនឹងចំបើងអ្នកខ្លះទៅប្រើកំ្លោកចាអ្នកខ្លះទៅក៏ដាំដើមចេកស្រស់អ្នកខ្លះទៅក៏ដាំឈើចេកហើយតាមទឹកចឹងរងពីម៉ោងចឹងណាហើយខ្លះទៀតក៏ដាំជាមួយនឹងកាក់ដូងបានពីយប់ហើយអ្នកខ្លះទៀតក៏ដាំជាមួយនឹងស្បែងប្រេងដូងគឺពួកគាត់មានជំនាញទៅតាមអ្វីដែលគាត់ដាំនឹងចាប៉ុន្តែចាស់ដែរលើទីផ្សារកាក់ដូងគឺមានតម្លៃខែ5ចា2020ហើយស្បែងប្រេងដូងក៏ដូចគ្នាចាគឺមានតម្លៃថ្លៃមែនតើបើយើងក៏ដូចមុំមុំក៏យើងផាត់ទូទាត់ថ្លៃមេកម្មកោនឹងតម្លៃវត្ថុធាតុដើមហ្នឹងគឺមានតម្លៃថ្លៃណាស់ពេលខ្លះសឹងតែរត់មិនរួចចាពេលខ្លះវាអាចថាគាត់តែល្អមើលចឹងណាចាអញ្ចឹងបើសិនបើពុកម៉ែបងប្អូនចង់សាកតាមសិតចំបើងដៃថ្មីហ្នឹងសូមពុកម៉ែបងប្អូនព្យាយាមតាមដានផេកគេឬក៏ YouTube របស់គេបានយូរដោយសារតែសម័យបច្ចុប្បន្ននេះមានការបោកបញ្ឆោតច្រើនចាគ្រប់គ្រប់ភាពទាំងអស់ចឹងណាខ្លះគឺគាត់បង្រៀនហើយគាត់លក់ឲ្យកូនសិស្សរបស់គាត់ថ្លៃថ្លៃចាគឺលក្ខណៈថាអាកោកូនសិស្សមកចាហើយគ្រូបង្រៀនខ្លះទៀតក៏តែងតែលក់របស់នេះលក់របស់នោះឲ្យកូនសិស្សខ្លួនឯងជាដើមអញ្ចឹងណាដើម្បីបានច្រើនអញ្ចឹងអញ្ចឹងផលប្រយោជន៍ទាំងអស់ហ្នឹងគឺបានទៅគ្រូមែនក៏ប៉ុន្តែឈ្មោះរបស់យើងក៏អត់ល្អដែរយើងមិនបានជួយអីកូនសិស្សរបស់យើងឲ្យគេចម្រុងចម្រើនរួចលាស់ទេប៉ុន្តែយើងមានតែជញ្ជក់ឈាមកូនសិស្សរបស់យើងអញ្ចឹងទង្វើហ្នឹងក៏មិនមែនជាទង្វើដែរធ្វើឲ្យយើងមានឈ្មោះរបស់ដែរចា៎មានបងបងជាច្រើនពូពូជាច្រើននីអ៊ីជាច្រើនដែលបានឆាតសួរខ្ញុំពីព័ត៌មានផ្សិតហ្នឹងហើយគាត់ធ្លាប់ទៅរៀនហើយគេចុះឈ្មោះរៀនអនឡាញអញ្ចឹងណាគឺអស់ប្រាក់ហើយគាត់អាចទទួលបានលទ្ធផលទេចា៎ហើយនៅពេលដែលគាត់សាកសួរព័ត៌មានពីគ្រឹះផ្សិតឬជំនាញផ្សិតគឺគាត់ថាតម្លៃរៀងខុសគ្នាឆ្ងាយចឹងហើយបានគាត់ថាគាត់ក៏លើកឡើងចៃប្រាប់ខ្ញុំចឹងហើយខ្ញុំក៏យកមកចៃអំលែកបន្តចាហើយខ្ញុំសង្ឃឹមថាបងបងពូពូម៉ែបងប្អូនដែលចង់បានតម្លៃដែលល្អហើយគ្រឿងផ្សិតមេផ្សិតតែមានគុណភាពល្អអាចផ្សារជាមួយពួកខ្ញុំហ្វ្រីបានចាគឺពួកខ្ញុំតបឆាក៏ដូចជាប្រតិទិនិចចាហើយបើសិនជាពុកម៉ែបងប្អូនចាប់អារម្មណ៍ចង់រៀនអាចទំនាក់ទំនងជាមួយពលមានខ្ញុំបានចានេះខ្ញុំនឹងប្រឹក្សាជូនហើយការបរិញ្ញាបត្រគេមិនយកថ្លៃដែរណាពុកម៉ែបងប្អូនចានេះក៏ជាផ្សិតដែលគាត់ប្រើមេពុយខ្មែរចាខាងនាងខ្ញុំចាដែលបងប្រុសបងស្រីគឺគាត់ពូកែខ្លាំងមែនតើចាហើយគាត់មានទំនិតឆ្នៃប្រឌិត
ខ្លាំងមែនតើណាអញ្ចឹងគឺគាត់ដាំចំបើងលាជាមួយនឹងកំប្លោកស្រកចាហើយពួកឯងបងអូនមើលតែខាងក្រោមគាត់ដាក់សំណាញ់ណាគឺសំណាញ់ខ្ញុំប្រហោងធំធំមែនតើអញ្ចឹងផ្សិតរបស់គាត់គឺចេញទាំងលើចេញទាំងក្រោមគឺគាត់ប្រកែកខ្លាំងមែនតើចាចឹងពុកម៉ែបងប្អូនអាចរៀនសង្កេតបានចាបងប្អូនមើលពេកខាងលើគឺចេញស្មើខ្លាំងមែនតើចេញច្រើនមែនតើចឹងទាំងលើទាំងក្រោមតាមដងចាហើយមេដែលគាត់ប្រើគឺមេពូ22ចាអញ្ចឹងចំពោះមេផ្សិតតើពុកម៉ែបងប្អូនមែនមានតែមេពូ22ទេគឺមានមេច្រើនប្រភេទចាពុកម៉ែបងប្អូនអាចសាកសួរបានចាហើយនេះខ្ញុំអាចតបឆាតពួកបងប្អូន Telegram ក៏បានឆាត Facebook របស់នេះខ្ញុំក៏បានដែរចាពុកម៉ែបងប្អូនអាចសាសួរបានចាហើយចំពោះផ្សិតច្បើងពូជថ្មនេះគឺសាច់ជា Fiber វាគឺមានសាច់ជាសរសៃហ្នឹងគឺខ្លាំងហើយមានសំណើមហើយរសជាតិក៏ឆ្ងាញ់ដែរចាមិនមែនដូចជាផ្សិតរបស់អ្នកជិតខាងទេចាអញ្ចឹងដូចនេះខ្ញុំទៅចង់ប្រឹកបែកពេលរបងបើកមកឃើញពកឃើញសត្វដុះរឿងច្រើនណាស់អូយសប្បាយចិត្តគេថាអូធ្វើជោគជ័យអើយសប្បាយចិត្តដល់ទៅពេលដកតងឲ្យគាត់ច្បាំងរៀងធំសត្វរៀងធំជាងមុនព្រឹកមិញរៀងប៉ិនប៉ិនជាងធុកតែលោរៀងធំធំហើយធំផិនតែគាត់ថាប្រែពណ៌ប្រែពណ៌អញ្ចឹងដល់ដាក់មកដល់ល្អបន្តឯងគាត់ថាវាទៅដោះនៅលើដីច្រើនជាងបាទអរគុណលោកគ្រូធំធំបាទខ្ញុំមិននឹកស្មានថាមានថ្ងៃនេះសោះបាទពីមុនមកខ្ញុំដូចជាអស់ជំនឿលែងជឿជាក់រឿងអាបដោះសត្វច្បាំងហ្នឹងខ្ញុំទៅសើគេដាក់កើតដោយឃើញវីដេអូខ្លះងាយដល់ពេលខ្ញុំមកអនុវត្តធ្វើបរាជ័យ2ដងគ្រាន់តែមេនឹងមកបញ្ហាមកពីមេឬក៏មិនដឹងអីមិនដឹងព្រោះអាមេអ្នកគ្រូនេះគឺមេល្អមេអ្នកគ្រូថងតូចក៏ប៉ុន្តែវាដូចតែតូចតែខ្លំមានដូចថាស្ពណ៌វាដើរល្អបើមេមុនមិនដឹងជាមេយកមេថ្ងៃណាមេសល់ពីថ្ងៃណាមកលក់ឲ្យហើយខ្ញុំសូមថ្លែងអំណរគុណអ្នកគ្រូណាស់ជឿជ្រៅជោគជ័យហេងហេងអ្នកគ្រូចាសសូមជម្រាបសួរពុកម៉ែបងប្អូននាងខ្ញុំណែតម៉ារ៉ាឌីថ្ងៃនេះនាងខ្ញុំនាំពុកម៉ែមកមើលអំពីរោងគំរូចាដែលនៅក្នុងខែចែកខែក្តៅខែមេសានេះគឺវាក្តៅខ្លាំងមែនតើអញ្ចឹងហើយទីតាំងដាំហ្នឹងពុកម៉ែបងប្អូនឃើញនៅក្នុងវីដេអូនេះអញ្ចឹងចាជារោងផ្សិតរបស់បងប្រុសចម្រើនចាដែលគាត់បានចែកដែកមួយនាងខ្ញុំអញ្ចឹងបងប្អូនអាចមើលបានចានេះគឺជារោងផ្សិតរបស់គាត់ផ្ទាល់ចាមានម្លប់គ្រប់គ្រាន់ហើយសន្តិភាពនៅក្នុងរោងរបស់គាត់គឺគាត់ថាត្រឹម34នៃទេចាហើយមួយថ្ងៃគាត់បាញ់ទឹក2ទៅ3ដងចាដបូលចំហៀងនិងក្រោមដីហ្នឹងចាហើយគាត់ថាផ្សិតរបស់គាត់គឺអត់មានលួយទេហើយវាចេញច្រើនចាគឺដោយសារតែស្ថានភាពហ្នឹងគឺវាល្អវាអត់ឡើងដល់37 40អញ្ចឹងណាអញ្ចឹងហើយធ្វើឲ្យផ្សិតរបស់គាត់គឺអត់រលួយចាអញ្ចឹងពុកម៉ែបងប្អូនឃើញនេះអានេះគឺជាផ្ទៃនៅក្នុងរោងផ្សិតរបស់គាត់ចាជាធ្នើរោងផ្សិតរបស់គាត់គឺគាត់ធ្វើមកពីចំបើងទេចាគឺគាត់ធ្វើចំបើងសុទ្ធចាអត់មានលាយលបាយអីផ្សេងទេចាហើយចំពោះមេផ្សិតគឺគាត់តែងតែប្រើមេពូជ22ចាដែលនាងខ្ញុំណែនាំឲ្យគាត់ប្រើមេពូជហ្នឹងដោយសារមេហ្នឹងគឺវាមានទម្ងន់ចាវាធំហើយពូជខ្មែរមេល្អចាអញ្ចឹងនាងខ្ញុំសូមសរសើរទឹកដៃរបស់គាត់ទៅចាដែលគាត់មានតិចនិចចាដែលគាត់មើលតាមការណែនាំរបស់នាងខ្ញុំចាដែលដាំកាលពីមុនគឺគាត់ដាំរងរបស់គាត់ហ្នឹងគឺនៅកណ្ដាលវាលក្តៅខ្លាំងពេកអញ្ចឹងហើយវាចេញច្រើនប៉ុន្តែវារលួយទៅវិញចាប៉ុន្តែឥឡូវគឺគាត់ដូរកម្មវិធីគាត់ដូរទីតាំងចាតាមការណែនាំអញ្ចឹងទៅដាក់កន្លែងម្លប់ចាមានស្តង់ដាមានម្លប់គ្រប់គ្រាន់អញ្ចឹងទៅគឺពុកម៉ែបងប្អូនអាចដាំបានទោះបីជាអាកាសធាតុរៀងក្តៅខ្លាំងក៏ដោយឲ្យតែមានម្លប់ដាំឈើចាវាមានម្លប់គឺវាតិចហើយវាអត់ក្តៅទេចាអញ្ចឹងតើកាលណាអស់ដាំឈើហើយគឺយើងមិនបាច់និយាយទេចាអញ្ចឹងបងប្អូនគួរតែដឹងថានៅក្នុងរដូវក្តៅហ្នឹងពុកម៉ែបងប្អូនអាចដាំច្បើងបានលាយជាមួយកំប្លោកក៏បានឬក៏ច្រាំដាំចេកក៏បានដែរចាតើកាលណាបងប្អូនដាំហើយគឺបងប្អូនគួរតែប្រើវត្ថុធាតុដើមទាំងអស់ហ្នឹងចាពុកម៉ែបងប្អូនត្រូវដឹងថាការត្រាំច្បើងផ្អាប់ច្បើងនៅក្នុងរដូវវស្សានិងនៅក្នុងរដូវ
prang nung cứ ở đôi khi tê cha chống cả trăm chỉ bảo nó không đâu prang nè đã bị cái đau khăng nè mình này thay vì chập cái tôn lườn đây sao ta bị cái đau khăng á chấm này ai cả áp chỉ bảo trăm chỉ bảo nó ở đâu cái sa cứ vì hiểu dùng tuyệt được sa cái thiết bị trăm sam bay sam buồn chấn á na chống cả trăm chỉ bảo cũng trăm ví dụ pe cha dân trăm tập mũi mau trăm mau ấy bên ngoài hai hai bên nhưng đã tập mập bên nhà lỗ tê dân khoan ta đã tập mà là mồm hay ly chị ủy rê cha còn ngồi tập y âm rồi có chị play chờ cha bông mai ông bông đã từ hình chuan cho bảo bảo dân tư cha lỏng láng cả tăng sang vi mau cha đã lời cột tất na hay bà lại cô kia mấy cái bài kia cả ban cha miền tập chị play chờ cả bánh bánh vi tất na và mình cái tụ có bài cái tụ liền tình tình tàu hay thơm mất ơi là bài này chẳng bao bao giờ nữa á dừng cho bò với áo sập sạch áo smile sập sạch hai dân bình luận với chưa bình luận tất đồng bởi viết cách tốn smile thì cho chết là ồ chà chân ta chỉ bảo dân cho chết là ồ cứ dân đâm tới vì nghỉ sử dụng chà vì mình à khá tơ rừng à khá tơ tôn à khá tơ lùi bê chà cả đây chúng tôi ta cho bò vía mờ vía áo smile sạch là ồ chà chăm dương bình luận với chưa bình luận hai hôm với tử chân nước nông khai chạy vì cái khăn nè chả chống công an bọn áp vía cổ vía tập pi tập bay ngay ấy nâng tôn này chả hai công an bọn tầm mơ hồn anh từ bạc mơ hồn anh hay mơ dập hiệp sạch cho bảo thân á tôn là mồm háo có vô mà đam từ chống đôi những chung chùm riệp chân môn nâng chập đam đam nâng sơ bì mê sần tầm mê nâng đam ban ngày nà chả phốt cơ nọt ngày nà chả hay đam ngày nà là ồ chống dương mơ sần chả miên mê chả dương ở xa nằm chân nước khiêm sông chụp đẹp đỏ bông mai bông bồn thè bờ sân chụp bông mai đam nước nông khai chạy nông việc đời khăng lục tra tài bông mai bông bồn miên bị chạy cái té miên tịnh nịch nước nông ca thay đổi xá chả to dẹp phép do là phép nước nông rồng chả đôi rồng cùng rú được bọ bông pro ở chấm ráo ấn chừng chả nĩ hả cứ quạt đam cả lại mà lột tam cái này nòm chả chớng quạt đam cả lại mà lột hai quạt bánh tắc vì lỡ tập bột phong, chụp hiền phong, chà, không rộng phong, chà, mình bánh lập sắt đấy ná. Chẳng quạt ở xa, chà, thay ra xa cầm đầu bọc quạt nâng, tôi lỡ phía cầm đầu nâng, xa bay xa bôn tê chà, cứ quạt bạp nhùng, cứ ọt ai lỡ tê chà, chẳng nhẹ đã đam lên không rộng, cứ quạt miên tê một mài đầy, xâm rập stone cầm đầu nâng chà. Bà xin chụp một mài bằng bồn ọt miên cầm bạc đại ọt đang thay cầm đầu mán, thay cầm đầu lang đo hà, rồi có xa bởi xa bốn cư bà bạc nà, vì ở chạp cọp tê chà. Chân đôi những khi em chơi chẳng cứ mơ mơ mê bùn phai phí hôm mai bọn bọn cứ tranh lỏng xót có bò mồng cứ tranh lỏng xót khăn nia mồng trẻ chân mê bùn phai phí mê khmai hôm mai bọn bọn mình tầm ngốn thổm háo tranh tràn háo vì thôn là cắt thiệt tiệt trẻ chỉ sẵn cứ vì thôn thôn tai hay bò bảo vía mà mến xó cu rồi con mà mến khmai khăng mà ăn tê trẻ chân hôm mai bọn bọn đã chọn xa vô tập bộ đó bùn phai pi nâng ai để tôi nên khiêm trẻ account Facebook của bọn nên khiêm chúa mua than này mà đã đi chia sẻ các mày rồi có page mua page này lifestyle trẻ hay nâng page mua bút tông trẻ lịch tủ sắt pick size trẻ cứ son cả bấy chật bấy chật buồn học buồn lịch telegram nên khiêm có lịch son cả bấy chật bấy chật buồn học buồn trẻ nâng page bút tông trẻ đại bộ mang phone ai để tận nong lịch sửa khác cứ son cái pí trẻ đập pí xàm bao xàm bởi trẻ bà sân chi bụng mai miên chồng ngọt lấy a chat xua bụng nhom ban trẻ hay ở bụng nhom có miên Facebook group trẻ group trong Facebook mô tha neri bần đốp sật chầm băng nơi Campuchia trẻ nơi trong group nâng có miên nhẹ cho đá bụng mai ôn ai po hay cho the scroll mơ bì po miên xanh xanh trẻ nè đại quạt đam có quạt chạy một lấy nương nông cầm nương đài chẳng hạn nó bụng mày bông bồn ai cho tao mở bàn trẻ hay chân đại bỏ nhóm có bàn bằng hai nhóm pi cả đam sẽ chụp bằng cầu rong có đôi chia nông rong tịch tụi đài trẻ hay và sân chia bụng mày bông bồn chọn xa nhóm xôm xin ông bồ ai bụng mày bông bồn mở video stream riêng pi lực group này group xanh xe để quạt chạy một lấy nương nông YouTube nương nông Facebook trẻ cho tôi mở quạt giấy trà sập quạt để vô chật tục đại trà mở quạt tịch tịch bị chạy cái tê trà vậy để quạt bằng hai nhẫn của mày ông ôn cọt tục từ trà cọt chật nám khuôn anh trà rồi
បងបងខ្លះគាត់ក៏មិនមែនមកចែកម្លេះជូនបងប្អូន free ដែរចាគាត់តែងតែគិតប្រាក់ចាអញ្ចឹងសូមបងប្អូនព្យាយាមរៀនសូត្របន្ថែមហើយបើសិនជាបងប្អូនមានបច្ចេកទេសថ្មីថ្មីអាចចែកម្លេះជាមួយនឹងខ្ញុំបានហើយនឹងខ្ញុំនឹងយកមកចែកម្លេះបន្តជូនដល់បងប្អូនបងប្អូនរបស់យើងចាអញ្ចឹងការដាំសិតច្បើងមុននឹងបងប្អូនចាប់ដាំនៅក្នុងរោងបងប្អូនគួរតែសាកដាំក្រៅរោងសិនមួយបងប្រុសម្នាក់នេះអញ្ចឹងគឺគាត់មុននឹងគាត់ដាំនៅក្នុងរោងនេះគាត់សាកដាំនៅក្រៅរោងដូចគ្នាចា៎នៅពេលដែលដាំក្រៅរោងគាត់ដឹងតិចនិចបច្ចេកទេសរៀនពីបបិសោតចាពីម្ដងទៅម្ដងហើយគាត់យល់អញ្ចឹងហើយគាត់ក៏ចាប់ដាំធ្វើរោងតែម្ដងចាអញ្ចឹងគាត់គឺជាគំរូអញ្ចឹងបងប្អូនសង្កេតមើលរោងផ្សិតរបស់គាត់ចាហើយនេះគឺជារោងផ្សិតមួយទៀតចារបស់បងប្រុសបងស្រីចានៅខាងកំពង់ធំចាចិត្តសៀមរាបអីហ្នឹងចាខ្ញុំអត់សូវចាំដែរចាហើយរោងរបស់គាត់គឺអត់ធំទេគឺក៏ធូរទូទូល្មមទេចារោងផ្សិតតកាលណាយើងធូរធំពេកក៏យើងពិបាកទប់ទល់នឹងកម្ដៅចាស្ថានភាពចាតលយៈពីកម្ដៅហ្នឹងគឺយើងពិបាកគ្រប់គ្រងអញ្ចឹងយើងធ្វើល្មមទៅបងប្អូនស្រួលយើងរក្សាកម្ដៅចាស្រួលយើងថែទាំចាអញ្ចឹងមានបងបងក៏សួរថាអរម៉ូនធម្មជាតិហ្នឹងបងប្រើអីគេខ្លះចំពោះអរម៉ូនធម្មជាតិហ្នឹងគឺបងប្អូនប្រើបើសិនជាបងប្អូនមានទឹកជីផ្លែឈើបងប្អូនដែលលឺទឹកជីផ្លែឈើដែលចម្រាញ់ចេញពីផ្លែឈើនិងបន្លែធម្មជាតិចាហើយនឹងបច្ចេកទេសខាងកសិកម្មគ្រូកសិកម្មចាក៏ចាប់បរិញ្ញាបណ្ឌិតមកគាត់ចាអញ្ចឹងទឹកជីហ្នឹងគឺល្អចាបងប្អូនប្រើជាមួយដំណាំផ្សេងៗក៏បានដែរប្រើជាមួយផ្សិតចំបើងនេះកាន់តែល្អចាអញ្ចឹងទឹកជីផ្លែឈើហ្នឹងគឺប្រើបានទាំងនៅពេលដែលយើងត្រាំចំបើងចាផ្អាប់ចំបើងចាប្រហើពេលផ្ដាច់សរសៃចាហើយនឹងពេលដែលវាចាប់គ្រាប់របស់ចឹកហើយក៏យើងអាចប្រហើបានដែរហើយមួយទៀតហ្នឹងគឺប្រើនៅពេលដែលបងប្អូនប្រមូលផលអស់ហើយបងប្អូនគិតថាអត់តន់ចង់រើរងអញ្ចឹងបងប្អូនប្រហើអាទឹកនឹងទៀតចាទឹកជីផ្លែឈើនឹងទៀតចាទុក4ថ្ងៃអីគឺវាអាចចាប់គ្រាប់ឡើងមកវិញចាអញ្ចឹងទឹកជីផ្លែឈើហ្នឹងគឺល្អខ្លាំងមែនទែនចាដោយសារតែវាផ្សំពីផ្លែឈើសុទ្ធតែម្ដងចាហើយសុទ្ធតែផ្លែឈើល្អល្អចាមានបងបងក៏សួរថាយើងប្រើហ្នឹងល្អអត់អរម៉ូននឹងល្អអត់ចាបងប្អូនបងដឹងហើយថាតំណាំអីក៏ដោយមិនថាស្រូវយើងធ្វើស្រែធ្វើស្រូវហ្នឹងគឺយើងត្រូវការដាក់ជីដែរអញ្ចឹងតំណាំផ្សិតហ្នឹងក៏វាមិនខុសគ្នាដែរចាវាត្រូវការពន្លឺព្រះអាទិត្យគ្រប់គ្រាន់ចាសំណើមចាស្ថានភាពហើយនឹងជីនឹងឯងចាអញ្ចឹងទឹកជីហ្នឹងគឺល្អខ្លាំងមែនតើចាគឺខ្ញុំទទួលបាន feedback ច្រើនចាចាសសូមជម្រាបសួរពុកម៉ែបងប្អូននាងខ្ញុំណែតម៉ារ៉ាឌីចាថ្ងៃនេះនាងខ្ញុំនាំពុកម៉ែបងប្អូនមកមើលអំពីរោងផ្សិតចាតាមពិតទៅពុកម៉ែបងប្អូនដែលជាក្រុមដាំក្រៅរោងក៏ដូចជាធីមដាំក្រៅរោងបើសិនជាពុកម៉ែបងប្អូនសម្រេចចិត្តដាំនៅក្នុងខែចែកចាខែមេសានេះគឺស្ថានភាពគឺហក់ឡើងរហូតដល់ទៅអញ្ចឹងនៅក្នុងខែចែក40ចានៅក្នុងខែ42ខែមេសាអញ្ចឹងស្ថានភាពអាកាសធាតុអត់អំណោយផលទេដល់ទៅ40 41អញ្ចឹងបើសិនជាពុកម៉ែបងប្អូនសម្រេចចិត្តដាំខ្លាំងមែនទែនពុកម៉ែបងត្រូវជ្រើសទីតាំងដែលមានដើមឈើម្លប់ចា70ទៅ 80% ហើយនៅពេលដែលដាំគឺមានឈើកលនៅខាងក្រោមចាឬក៏ឥតកលខាងក្រោមចាដើម្បីឲ្យយើងងាយស្រួលនៅក្នុងការយើងបាញ់ទឹកខាងក្រោមហ្នឹងដើម្បីខ្លាជីភក់ហ្នឹងវាត្រជាក់ចាអញ្ចឹងពុកម៉ែបងប្អូនកុំភ្លេចប្រើនៅឈើបង្កោងឲ្យយើងខ្ពស់តិចទៅចា1ម៉ែត្រកន្លះអីទៅចាហើយនៅក្នុងរដូវក្តៅនេះក្រោយពីពុកម៉ែបងប្អូនប្រាច់សរសៃហើយគឺពុកម៉ែបងប្អូនមិនបាច់ប្រើថង់ផ្លាស្ទិកទៀតក៏បានដែរដោយសារតែកម្ដៅ40 41ហើយយើងហុំថង់តង់ផ្លាស្ទិកនឹងទៀតគឺកាន់តែស៊ុបក្តៅហ្មងកាន់តែក្តៅខ្លាំងតែម្ដងចាអញ្ចឹងពុកម៉ែបងប្អូនប្រហែលជាឆ្ងល់អញ្ចឹងយើងត្រូវធ្វើមិនទៅចាអានេះគឺជារូបភាពបងសេនៅខាងសៀមរាបចាអឺដែលគាត់បានឲ្យ feedback នឹងខ្ញុំចាហើយនេះគឺទឹកដៃដំបងរបស់ពួកគាត់ចានេះខ្ញុំសូមសរសើរមែនទែនចាគឺគាត់គាត់គ្រាន់តែមើល YouTube ហើយនឹងសាកសួរនាងខ្ញុំបន្តិចបន្តួចទេចាអំពីការផ្អាប់ច្បើងផ្ដាច់សរសៃការថែទាំក្រោយពីផ្ដាច់សរសៃប៉ុណ្ណឹងឯងនិយាយទៅគឺគាត់ឆ្លាតមែនទែនចាគឺគាត់ច
ចាប់បានលឿនខ្លាំងមែនតើចាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដៃថ្មីដែលចង់សាកដាំគឺសូមពុកម៉ែបងប្អូនចំណាយពេលវេលាដែលមានតម្លៃរបស់ពុកម៉ែបងប្អូនចូលទៅមើល YouTube របស់នាងខ្ញុំសិនទៅចាពុកម៉ែបងប្អូនខ្លះគាត់មុននឹងគាត់សម្រាប់ចិត្តដាំគាត់មើលមួយខែពីរខែអ្នកខ្លះដល់កន្លះឆ្នាំមកគាត់សម្រាប់ចិត្តដាំចាអញ្ចឹងនាងខ្ញុំសូមអរគុណគាត់មែនតើចាហើយនាងខ្ញុំសូមបញ្ជាក់បន្តិចចារាល់រូបភាពក៏ដូចជាវីដេអូទាំងអស់គឺបងបងពុកម៉ែបងប្អូនណាដែលគាត់រៀនពី YouTube របស់នាងខ្ញុំណាគឺគាត់ឲ្យ feedback ចានាងខ្ញុំមិនបានបង្ខំគាត់ទេចានៅពេលដែលគាត់ធ្វើតាមខ្ញុំគាត់សួរសំណួរមកខ្ញុំហើយខ្ញុំបញ្យល់បរិញ្ញប្រាប់គាត់ណាគាត់ធ្វើទៅបានជោគជ័យគឺគាត់ឲ្យ feedback មកខ្ញុំចាហើយដូច្នេះហើយខ្ញុំក៏យកមកចែកអំឡែងបន្តចាហើយនាងខ្ញុំសូមបញ្ជាក់ម្ដងទៀតដូចគ្នាថានាងខ្ញុំចែកអំឡែងបរិញ្ញពួកគាត់ទៅយល់ពួកគាត់គឺខ្ញុំមិនដែលបានគិតប្រាក់ទេចានាងខ្ញុំសូមបញ្ជាក់មិនដែលបានគិតប្រាក់ពីពួកគាត់ទេអញ្ចឹងហើយនៅពេលដែលគាត់រៀនពីខ្ញុំពេលគាត់យកទៅអនុវត្តទៅបានជោគជ័យគឺគាត់តែងតែអរគុណហើយមួយទៀតគឺគាត់ឲ្យ feedback តែម្ដងគាត់ផ្ញើទាំងរូបភាពទាំងវីដេអូចាអញ្ចឹងនាងខ្ញុំពិតជាសប្បាយចិត្តខ្លាំងមែនទែននៅពេលដែលពួកម៉ែបងប្អូនណាគាត់មើលតែតាម YouTube ទេហើយសួរសំណួរនេះខ្ញុំគ្រាន់តែបញ្យល់ត្រុសត្រុសទេគាត់អាចធ្វើបានអញ្ចឹងមានន័យថាពួកគាត់ប៉កែប៉កែចាហើយនេះខ្ញុំក៏សង្ឃឹមថាពួកម៉ែបងប្អូនផ្សេងផ្សេងដែលមានតិចនិចល្អល្អសូមពួកម៉ែបងប្អូនចែករំលែកបន្តចានាងខ្ញុំនឹងចែករំលែកបន្តចាដើម្បីឲ្យបងប្អូនខ្មែរយើងបងប្អូនខ្មែរដែលដាំសិទ្ធិបើងគាត់ប៉កែដោយជនជាតិថៃដោយជនជាតិវៀតណាមអញ្ចឹងចាអញ្ចឹងនៅក្នុងខែចែកខែក្តៅនេះបងបងខ្លះក៏គាត់សម្រាកហើយចាដោយសារតែអាកាសធាតុអត់អំណោយផលទេហើយឥឡូវខ្ញុំនាំពួកម៉ែបងប្អូនមកមើលអំពីរោងផ្សិតចាដែលបងប្រុសខាងខេត្តកណ្ដាលចាគាត់បានចែកអំឡែងដែរអញ្ចឹងទីតាំងរបស់គាត់គឺអំណោយផលខ្លាំងមែនទែនពួកម៉ែបងប្អូនឃើញហើយគាត់បាញ់ទឹកលើដបូលផងចំហៀងផងលើដីក្នុងរោងផងចាមួយថ្ងៃ4 5ដងឯណោះអញ្ចឹងពេលដែលខ្ញុំសួរថាស្ថានភាពនៅក្នុងរោងគាត់ប៉ុន្មានគឺគាត់ថា3 3 4ប៉ុណ្ណឹងឯងហើយសរសៃស្ពอร์វិញគឺដាល់ល្អខ្លាំងមែនតែនចាហើយមេផ្សិតនោះគឺខ្ញុំបញ្ចេញតែមេផ្សិតពូជ22ទេមេផ្សិតពូជ22ចាចេញពីខ្លាំងតបងចាគឺចេញរៀងរាល់ថ្ងៃច័ន្ទចាចេញរៀងរាល់ថ្ងៃអាទិត្យហើយបើសិនជាពុកម៉ែបងប្អូនចង់បានមេអាចតំណងតាមលេខ092ចា12 3738ភេកឈ្មោះភេកពូតងចាហើយលេខ smart មួយទៀត093 78 79 64 account Facebook ឈ្មោះថា Night Maradi ជាអក្សរខ្មែរចាអញ្ចឹងមុននឹងពុកម៉ែបងប្អូនសម្រាប់ចិត្តដាំពុកម៉ែបងប្អូនសូមរៀនសិក្សាស្រាវជ្រាវពីវាឲ្យបានច្រើនចាមើលពីតិចនិចបច្ចេកទេសលោកគ្រូអ្នកគ្រូផ្សេងផ្សេងនៅគាត់ចែកមេនៅក្នុង YouTube ក្នុង Page ក្នុង Facebook ដែររៀនស្ដាប់គេរៀនមើលគេចាអញ្ចឹងក្នុងខែក្តៅនេះសម្រាប់ពុកម៉ែបងប្អូនដែលដាំនៅលើដីក្រៅរោងអត់ចំហុយពុកម៉ែបងប្អូននៅពេលដែលយើងដាក់ឈើបង្កោងរបស់យើងហើយគឺពុកម៉ែបងប្អូនដកតង់ចេញទៅហើយប្រើនៅស្បៃខៀវមិញហ្នឹងអាចារ្យគឺស្បៃខៀវហ្នឹងក្របពីលើ2ទៅ3ជាន់ទៅហើយចាំយកច្បើងស្ងួតស្ងួតក្របពីលើចាមានន័យថាឈើបង្កោងស្បៃខៀវហ្នឹងបន្ទាប់មកនឹងច្បើងស្ងួតស្ងួតថ្មីថ្មីដែលមិនទាន់ដាំពុកម៉ែបងប្អូនអាចធ្វើអញ្ចឹងបានហើយក្រោយពីប្រាច់សរសៃហើយបងប្អូនអាចហុំវាតាមយុបានហើយស្អែកឡើងបើកខ្យល់មួយម៉ោងអីទៅចាគឺបើកនៅម៉ោង6ព្រឹកចាហើយនឹងល្ងាចម៉ោង7យប់ចាដើម្បីឲ្យមានខ្យល់ថ្មីចេញចូលចាតើកាលណាដែលបងប្អូនអត់បើហើបឲ្យមានខ្យល់ថ្មីចេញចូលសរសៃស្ពាន់នៅតែដៅដដែលចាអញ្ចឹងផ្សិតវាមិនងាយចាប់គ្រាប់ទេចាមួយវិញទៀតនៅក្នុងខែក្តៅនេះគឺវារៀងដៅយូរទៅសារតែអាកាសធាតុអត់អំណោយផលទេសីតុណ្ហភាពឡើងដល់40 41 42អញ្ចឹងវាដៅយឺតណាស់ហើយផ្សិតច្បើងនេះវាអាចនៅរស់បានត្រឹម33 34ប៉ុណ្្នឹងឯងចាអញ្ចឹងការសាងសង់រោងពុកម៉ែបងប្អូនត្រូវសង្កេតមើលនេះរោងគេຫມាច់ចាគេប្រក់ຫມាច់គេដាក់តបូលຫມាច់ហុំវាຫມាច់ចាពុកម៉ែបងប្អូនត្រូវសង្កេតចាមនុស្សដែលឆ្នៃប៉ាកែគឺគាត់ត្រូវសង្កេតពីអ្នកដែលប៉ាកែចាដោយ sample គំរូរបស់រោងផ្សិតរបស់បងប្រុសចឹងចាគឺគាត់ប្រក់ឡើងចិត្តហ្មងចាអញ្ចឹងថ្ងៃឡើងក្រោយប្រជាស័យហើយគឺគាត់បាញ់ទឹកក្នុងរោងចាហើយលើតបូលចំហៀងយូរទៅបាញ់ទឹកមួយថ្ងៃ4ទៅ5ដងចាដើម្បីឲ្យកម្ដៅហ្នឹងគឺវាថយចាអញ្ចឹងសម្រាប់បងបងដែលគាត់ដាំនៅក្នុងរោងលក្ខណៈថាទំហំ50ម៉ែត្រការ៉េ60ម៉ែត្រការ៉េ70ម៉ែត្រការ៉េផ្សេងៗហ្នឹងគឺគាត់ពេលខ្លះគឺគាត់ចាប់ដាំសម្រាប់ហើយដោយសារតែខែចែកហ្នឹងក្តៅខ្លាំងរោង
អាកាសធាតុខាងក្រៅហ្នឹងវាក្តៅស្រាប់ហើយ42 42ហើយតរមតែយើងហុំតង់ទៀតគឺវាកាន់តែក្តៅចាអញ្ចឹងបើសិនជាគាត់ដាំលុះត្រាតែគាត់មានទីតាំងដែលមានដើមឈើចាដើមឈើហើយគាត់មានប្រភពទឹកគ្រប់គ្រាន់ចាម្យ៉ាងវិញទៀតពុកម៉ែបងប្អូនដែលគាត់ចង់ដាំពេលខ្លះក៏គាត់ទេមកខ្ញុំហើយគាត់ឲ្យខ្ញុំបញ្យលតែម្ដងអំពីការដាំអញ្ចឹងទ្រាំតែបញ្យលចប់កន្លះម៉ោងអីចាអញ្ចឹងហើយបើខ្ញុំសេចក្ដីគាត់ព្យាយាមប្រាប់គាត់ថាបងចូលទៅមើល YouTube សិនទៅដោយសារតែខ្ញុំអត់សូវមានពេលដែរការដែលបញ្យលបរិញ្ញាយូរណាពុកម៉ែបងប្អូនតាំងពីការត្រាំចំបើងផ្អាប់ថែទាំមិនមិនគឺយូរអញ្ចឹងហើយខ្ញុំឲ្យគាត់ទៅមើលនៅក្នុង YouTube ខ្ញុំតែម្ដងចាដើម្បីឲ្យគាត់មើលទៅវាភ្ជាប់ជាមួយរូបភាពហើយមានការបញ្ចូលផងអញ្ចឹងគាត់នឹងងាយចាប់បានហើយបងប្អូនខ្លះគឺគាត់មកគឺគាត់សួរតែម្ដងក៏អត់ទាន់បានទៅមើលវីដេអូទេអញ្ចឹងសូមពុកម៉ែបងប្អូនចំណាយពេលដែលមានតម្លៃបងប្អូនម៉ែបងប្អូនចូលទៅមើលចូលទៅស្ដាប់ចូលទៅសង្កេតចាមើលសិនអ្នកឆ្លាតអ្នកបកាយគឺគាត់មើលសិនមើលឲ្យចប់ហើយមិនគាត់មានយោបល់ហើយមិនគាត់មានសំណួរចាអញ្ចឹងដូចនៅក្នុងវីដេអូនេះចឹងម៉ែបងប្អូនឃើញឈើកល់ទេចាតែងតែមានឈើកល់ចាដើម្បីឲ្យខាងក្រោមហ្នឹងយើងងាយស្រួលបាញ់ទឹកខាងក្រោមហ្នឹងចាដើម្បីឲ្យវាត្រជាក់ត្រង់ផ្សិតរបស់យើងហើយតង់ដបគេគឺខ្ពស់ណាពួកម៉ែបងប្អូនមិនមែនទាបទាបទេចាបើសិនជាទាបទាបគឺទុកកម្ដៅមិនបានទេចាអញ្ចឹងបងបងដែលដាំសិតច្បាំងក្រៅរោងគឺដាំទៅតាមសភាពការនៃអាកាសធាតុខែប្រាំងខែវស្សាចាអញ្ចឹងនៅក្នុងខែប្រាំងហ្នឹងគឺបងបងដកតង់កស៊ូចេញទៅប៉ុន្តែបងបងប្រើស្បៃខៀវដែលខ្ញុំបង្ហាញហ្នឹងបត់វាជា2មកហើយហុំលើឈើបង្កោងរបស់យើងទៅចាជី2ឬក៏ជី3ទៅបន្តមកយកច្បាំងស្ងួតស្ងួតចាច្បាំងស្ងួតស្ងួតអត់ដែរដាំហ្នឹងយកមកគ្របពីលើចាហើយថ្ងៃឡើងពុកម៉ែបងប្អូនអាចបាញ់ទឹកនៅគៀនគៀនរោងនឹងឲ្យសើមលលោជោករហូតទៅពេលព្រឹកម៉ោង6ល្ងាចម៉ោង7ចាថ្ងៃថ្ងៃឡើងទៀតអញ្ចឹងបាញ់ជាងជាងទៅចាឬក៏ធ្វើជាភ្លើងសបនិមិត្តបានចាកុំឲ្យតែបាញ់ទឹកនៅលើផ្សិតចាគឺកុំឲ្យសោះចាដោយសារតែវាក្តៅផងពេលដែលយើងបាញ់ទៀតគឺកាន់តែសើមជោកក្តៅនៅនឹងគឺអត់ងាយចាញ់ទេចាអញ្ចឹងនៅក្នុងខែចែកបងប្អូនត្រូវចាំថាដាំកន្លែងមកលុប 80% អីទៅចាហើយត្រូវដាំពុកម៉ែបងប្អូនយល់ល្អគឺដាំលក្ខណៈថាចងដុំដុំណាពុំពុំទៅចាចងវាមកដុំមកដុំប៉ិនប៉ិនកូនកេះទៅចាហើយខាងក្រោមហ្នឹងកល់ឈើទៅឲ្យខ្ពស់ទៅចាឬក៏កល់ឥដ្ឋឲ្យខ្ពស់ទៅចាដើម្បីងាយស្រួលបាញ់ទឹកពីខាងក្រោមចាពេលដែលពុកម៉ែបងប្អូនកល់អញ្ចឹងទៅគឺវាងាយស្រួលថែទាំចាជាងដែលយើងដាក់ផ្ទាល់ដីតែម្ដងចាហើយចំពោះច្បើងគឺកុំអោយលលួយពេកទុនពេករឹងពេកហើយនៅមានក្លិនស្អុយអញ្ចឹងបងប្អូនបើសិនជាអត់មានជីជីទឹកផ្លែឈើឬក៏មាន EM ស្កងងូទេបងប្អូនបងប្អូនអាចប្រើជីទឹកអំពៅបានដាក់ពី2លីត្រទៅតាមទំហំច្បើងការជន់ច្បើងហ្នឹងមិនមែនត្រូវដាក់ទឹកពេញអាងទេណាដាក់ទឹកមកល្មមទៅហើយជន់ច្បើងមកល្មមមកសើមប៉ែប៉ែនឹងទៅចាព្រមឡើងមានន័យថាយើងត្រាំច្បើងជន់ច្បើងនឹងលាយគ្រឿងអីហើយនឹងដាក់អ៊ុយរ៉េផងទៅដើម្បីវាឆាប់កាច់ទុនចាហើយនឹងទឹកអំពៅទៅបើសិនបើអត់មានស្កររងូ EM ឬក៏ G ផ្លែឈើនឹងចាហើយព្រលឹមឡើងបងម៉ែបងប្អូនក្រាតង់មកស្រង់វាដាក់លើគោកមកចាប្លែកគោកក្រៀមក៏បានអាចក្បៃក្រៀមក៏បានដែរចាហើយបើមានកន្ទួបាច់កន្ទួតិចតិចទៅចាហើយច្បល់វាប្រឡាក់វាលក្ខណៈថាធ្វើឲ្យវាសັບសាច់ហ្មងតោះមកពនុវាជំនុកមកហើយហុំវារយៈពេល2ថ្ងៃអីទុនហើយដោយសារតែឥឡូវក្តៅខ្លាំងឬក៏3ថ្ងៃអីទៅចាអញ្ចឹងមុននឹងពុកម៉ែពូនសម្រាប់ចិត្តដាំត្រូវសើបសួររកមេសិនតើតើមេនឹងដាំបានល្អថ្ងៃណាពេញល្អដាំថ្ងៃណាហើយផុតកំណត់ថ្ងៃណាសួរគេឲ្យច្បាស់សិនមុននឹងត្រាំច្បើងត្រៀមច្បើងនឹងគឺពុកម៉ែពូនត្រូវសើបសួរពីមេសិនចាកុំឲ្យខកចាបើសិនជាពុកម៉ែបងប្អូនចង់បានមេពូជ22តសាសូមឲ្យបងប្អូនតំណាងលេខ092-12-37-38 page ឈ្មោះ page ពូតុងចាដែលនឹងខ្ញុំបានបង្ហាញហើយហើយនៅ account Facebook ឈ្មោះ Night Maradi ជាសរខ្មែរលេខទូរស័ព្ទ093-78-7964ចាពួកខ្ញុំនៅពេលដែលមានបច្ចេកទេសថ្មីថ្មីតិចនិចថ្មីថ្មីពួកខ្ញុំតែងតែចែករំលែកជូនពុកម៉ែបងប្អូនហើយក៏សូមអរគុណដែលពុកម៉ែបងប្អូនខ្មែរខ្មែរយើងដែលចាប់អារម្មណ៍ដាំសិតច្បាល់ក្រៅរោងគឺគាត់ឆ្លាតឆ្លាតចាគាត់មើលតែវីដេអូហើយសួរសំណួរហើយខ្ញុំប្រាប់ទូទៅគាត់អាចធ្វើបានគឺគាត់ប៉ាកែមែនទែនចាហើយគាត់ក៏ឲ្យជា feedback ចាខ្ញុំសូមអរគុណហើយគ្មានអីជួយពុកម៉ែបងប្អូនទេចាមានតែជូនពរហើយនឹងខិតខំស្វែងរកតិចនិចថ្មីថ្មីជូនពុកម៉ែបងប្អូនចា
អញ្ចឹងសម្រាប់ការដាំសាច់ច្បាំងក្រៅរោងក្តីក្នុងរោងក្តីពុកម៉ែបងប្អូនត្រូវតែព្យាយាមមើលព្យាយាមស្ដាប់សិនចាមុននឹងពុកម៉ែបងប្អូនចង់សាកចាពីព្រោះថាវាទាមទារការអត់ធ្មត់ចាជាពិសេសហ្នឹងគឺតិចនិចបច្ចេកទេសនឹងឯងចាអញ្ចឹងបើសិនជាពុកម៉ែបងប្អូនចង់សាកមើលឲ្យបានយូរសិនចា